ខ្ញុំឡាយព្រីរ៉ូបឺតបតតចឹងអឺ what is អឺគឺមុនពេលបោះបង់ការងារអឺមេរៀន10ជីវិតពិត10ដែលសហគ្រិនគ្រប់គ្នាគួរដឹងគួរចេះមុនស្ដីអំពីការសំបកើតក្រុមហ៊ុនពហុលានដុល្លារ What is an entrepreneur? តើសហគ្រិនជាអ្វី? Now that we have thought into college professor, it is time to give them some credit. One of the better definition of an entrepreneur is from Howard Stephen, professor at Harvard University. He said entrepreneurship is an approach to management that we define as follows. The pursuit of opportunity without regard to resource currently controlled. In my opinion, this is one of the most brilliant definitions of what an entrepreneur is. It is bare bones and brilliant.តើសហគ្រិនជាអ្វីឥឡូវដែលយើងចូលដល់ដែលយើងបានហេកឥឡូវនេះមកដល់ពីនេះយើងបានហេកសាស្ត្រាចារ្យមហាវិទ្យាល័យរួចទៅហើយឥឡូវវាដល់ពេលដែលត្រូវផ្ដល់កិត្តិយសខ្លះទៅដល់សាស្ត្រាចារ្យមហាវិទ្យាល័យនិយមន័យមួយនៅក្នុងនិយមន័យល្អជាងគេស្ដីអំពីសហគ្រិននោះគឺបានមកពីសាស្ត្រាចារ្យ Howard Stephenson ជាសាស្ត្រាចារ្យនៅ Harvard University គាត់និយាយថាសហគ្រិនភាពគឺជាវិធីគ្រប់គ្រងដែលយើងឲ្យនិយមន័យដូចខាងក្រោមនេះការប្រដេញតាមឱកាសដោយពង្រឹងអំពីធនធានដែលកំពុងមានសក្តានុពលតាមមតិរបស់ខ្ញុំនេះគឺជាឧទាហរណ៍និយមន័យមួយក្នុងចំណោមនិយមន័យដ៏ត្រចះត្រចង់ស្ដីពីសហគ្រិនវាឆ្អឹងសត្វតែត្រចះត្រចង់សួស្ដីហ្សាក់ចំណងជើងទូចរងThe power of issues. Many people want to become entrepreneur, but always have some issues for why they do not quit their job. Issues such as, I don't have the money. I can't quit my job because I have quit kid to support. I don't have any contact. I'm not smart enough. I don't have the time. I'm too busy.I can't find anyone who want to help me. It takes too time to build a business. I'm afraid building a business is too risky for me. I don't like dealing with employees. I'm too old. The friend who gave me this article by Professor Stevenson said, any 2 years old is an expert at making excuses.The reason
most people who want to become entrepreneur remain employee is that they have some issues that keep them from quitting their job and taking their leap of faith. For many people, the power of their issues is more powerful than their dream. អំណាចនៃសុបិនអគុណភួនបញ្ញាសួស្តីចឹមសែតអំណាចនៃលេះមនុស្សជាច្រើនចង់ខ្លាយទៅជាសហគ្រិនប៉ុន្តែជានិច្ចកាលមានលេះខ្លះចំពោះថាហេតុអីបានជាពួកគេមិនបោះបង់ការងាររបស់គេហើយខ្លាយទៅជាសហគ្រិននោះលេះទាំងឡាយនោះដូចជាខ្ញុំអត់មានលុយខ្ញុំមិនអាចបោះបង់ការងាររបស់ខ្ញុំពីព្រោះខ្ញុំមានកូនត្រូវចិញ្ចឹមខ្ញុំមានអត់មានទំនាក់ទំនងណាមួយទាល់តែសោះខ្ញុំអត់ឆ្លាតគ្រប់គ្រាន់ល្មមទេខ្ញុំមិនមានពេលទេខ្ញុំរវល់ខ្លាំងណាស់ខ្ញុំមិនអាចមានពេលណាមិនអាចរកឃើញណាមួយដែលចង់ជួយខ្ញុំទេវាត្រូវការពេលច្រើនតែត្រូវបកកើតក្រុមហ៊ុនខ្ញុំខ្លាចការបកកើតក្រុមហ៊ុនហានិភ័យខ្លាំងណាស់សម្រាប់ខ្ញុំខ្ញុំមិនចូលចិត្តតាក់ទងជាមួយបុគ្គលិកទេខ្ញុំអាយុច្រើនពេកហើយពីនាងហើយពីសិតសែនហើយបាទមិត្តភក្តិដែលឲ្យមកខ្ញុំនៅអត្ថបទនេះដែលសរសេរដោយសាស្ត្រាចារ្យ Stephenson បាននិយាយថាមនុស្សអាយុ2ឆ្នាំណាក៏ដោយគឺជាអ្នកជំនាញនៅក្នុងការបកកើតលេះហេតុផលដែលមនុស្សភាគច្រើនបំផុតដែលចង់ខ្លាយខ្លួនទៅជាសហគ្រិននៅតែធ្វើជានិយោជកគឺថាពួកគេមានលេះខ្លះដែលស្ទាក់ពួកគេមិនឲ្យចាក់ចេញពីការងារហើយនឹងធ្វើមហាការលូតផ្លោះទៅរកជំនឿនោះមនុស្សជាច្រើនអំណាចនៃលេះរបស់គេគឺមានអំណាចធំជាងសុបិនរបស់ពួកគេទៅទៀត employer ចំណងជើងបន្ទាប់នេះហៀង hello បាទចំណងជើងបន្ទាប់ entrepreneur are different សហគ្រិនខុសពីនឹងMr. Stephenson had many other bear-born gym in his article. Look, Stephenson mean bong chang sot the tay tiet nơi knong atabot robos kwat. Especially when he compare promoter entrepreneur to trustee employee, so he label them. A few of these gym of comparison are 1. When it comes to a strategic orientation, promoter driven by perception of opportunity. Trustee, net pibar, ឬ net apibar, ឬ by the new chuck, driven by control of resource, run by the town.ជំរុញដោយការគ្រប់គ្រងធនធាន
In other words, entrepreneurs are always looking for the opportunity without much regard to whether they have resources. មួយយ៉ាងវិញទៀតសហគ្រិនជានិច្ចកាលស្វែងរកឱកាសទោះជាមិនគិតថាតើពួកគេមានធនធានឬអត់ Interplay in employee Thai person focus on what resource they have or do not have, which is why so many people say, how can I start my business? I don't have the money. An entrepreneur would say, tie up the deal and then we'll find the money. This difference in mindset is a very big difference between an employee and an entrepreneur. This is also why my poor dad often said, I can't afford it. Being an employee, he looked at his resort. Those of you who have read my other book know that my rich dad forbade his son and me to ever say I can't afford it. Instead, he taught us to look at opportunity and ask, how can I afford it? He was an entrepreneur. អ្នកសហគ្រិនខុសពីនឹងលោក Stevenson មានត្បូងឆ្អឹងសត្វដតីទៀតនៅក្នុងអត្ថបទរបស់គាត់ជាពិសេសនៅពេលដែលគាត់ប្រៀបធៀបសហគ្រិនទៅនឹងនិយោជិកដោយផ្លាកខាងក្រោមនេះត្បូងប្រៀបធៀបពីរបីគ្រាប់ទាំងនោះគឺទី1នៅពេលដែលតាកតងមកដល់និន្នាការយុទ្ធសាស្ត្រសហគ្រិនជំរុញដោយញៀនឱកាសដល់ពេលនិយោជិកជំរុញដោយញៀនគ្រប់គ្រងធនធានកាន់កាប់ធនធានម្យ៉ាងវិញទៀតសហគ្រិនជានិច្ចកាលស្វែងរកឱកាសដោយអត់គិតថាតើមានធនធានឬអត់មានក៏អត់គិតទេស្វែងរកឱកាសបកកើតលុយមនុស្សប្រភេទជានិយោជិកផ្ដោតយកចិត្តដាក់លើធនធានដែលពួកគេមានឬក៏ធនធានដែលពួកគេអត់មានដល់ហេតុអញ្ចឹងហើយមនុស្សជាច្រើននិយាយថាគឺមិនខ្ញុំអាចចាប់ផ្ដើមបកកើតក្រុមហ៊ុនកើតខ្ញុំអត់មានលុយផងហ្នឹងដល់សហគ្រិនវិញនិយាយផ្សេងពីហ្នឹងតោងធុរកិច្ចនឹងចងធុរកិច្ចនឹងទុកឲ្យជាប់តោងវាជាប់ហើយបន្តមកអ្នកឯងរកឃើញលុយហ្នឹងភាពខុសគ្នានៅក្នុង mindset ការសិតពីគូក្បាលហ្នឹងគឺខុសគ្នា very big difference ខុសគ្នាធំណាស់រវាងនិយោជិកហើយនឹងសហគ្រិនហើយអារឿងហ្នឹងក៏ថាហេតុអីអញ្ចឹងហើយបានជាពុកក្ររបស់ខ្ញុំតែនិយាយថាពុកមិនអាចរលុយបានទិញវាជានិយោជិកគាត់សម្លឹងមើលតែធនធានដែលគាត់មាននេះដល់អ្នកដែលមានលោកអ្នកដែលអានសភុផ្សេងទៀតរបស់ខ្ញុំគឺសម្ដៅសភុផ្សេងទៀតជាផ្សេង Rich Dad Poor Dad ពុកមានពុកក្រហើយនឹង Cash Flow Quarter នឹងសិតតែដឹងថាពុកមានរបស់ខ្ញុំហាម
ហាមកូនគាត់ហើយនឹងខ្ញុំអត់ឲ្យនិយាយពាក្យហ្នឹងទេគឺពាក្យថាខ្ញុំមិនអាចរលុយទិញវាបានទេហើយផ្ទុយទៅវិញគាត់បង្រៀនយើងឲ្យសម្លឹងរកឱកាសហើយសួរថាតើធ្វើម៉េចបានធ្វើម៉េចទៅរួចធ្វើម៉េចរលុយទិញវាបានគាត់គឺជាសហគ្រិនណាស់អរគុណគិនគិននិងសុខសុភៈត្រា When it come to management structure promoter flat with multiple informal network trustee formalize hierarchy with multiple tier in other words an entrepreneur will keep the organization small and lean using cooperative relationship with strategic partner to grow the business employee want to build a hierarchy which mean a chain of command with them at the top this is their concept of building an empire an entrepreneur will grow their organization horizontally which mean outsourcing rather than bringing the work in home an employee want to grow the organization vertically which mean hiring more employee formal organizational chart are very important to employee climbing the corporate ladder ចំណុចទី2សហគឺនិយាយអំពីរចនាសម្ព័ន្ធគ្រប់គ្រងសហគ្រិនបំពោងសហគ្រិនធ្វើឲ្យសំប៉ែតប៉ោងឡើងនៅបណ្ដាញក្រៅផ្លូវការពហុបណ្ដាញរីឯនយោជកឋានានុក្រមផ្លូវការដោយមានស្រទាប់ឋានានុក្រមពហុស្រទាប់ម្យ៉ាងវិញទៀតសហគ្រិនរក្សាឲ្យក្រុមហ៊ុនរបស់ខ្លួននៅទូចស្គមប្រើប្រាស់ទំនាក់ទំនងសហប្រតិបត្តិការជាមួយដៃគូយុទ្ធសាស្ត្រដើម្បីធ្វើឲ្យក្រុមហ៊ុនខ្លួនរីកដុះដាលធំឡើងនយោជកចង់សង់ឋានានុក្រមដែលមានន័យថាជាបណ្ដាញបញ្ជាពីកំពូលចុះមកក្រោមនោះគឺជាបញ្ញត្តិនៃការសង់ចក្រភពមួយសាក្រិនបណ្ដោះនៅអង្គការតាមខ្សែត្រេតជើងមេឃដែលមានន័យថាប្រើធនធានឲ្យពលិតចេញទៅក្រៅជាជាងនាំការងារចូលទៅក្នុងផ្ទះនិយោជកចង់បណ្ដោះក្រុមហ៊ុនតាមខ្សែបញ្ឈរខ្សែបញ្ឈរដែលមានន័យថាជួលបុគ្គលិកកាន់តែច្រើនឆាតគំនូសតាមអង្គការក្រុមហ៊ុនជាក់ស្ដែងសំខាន់ណាស់ចំពោះនិយោជកដែលឡើងកម្មចិនដើក្រុមហ៊ុន In this book you will find out how the rich dad company stay small yet grow big by using strong strategic partnership and major publisher throughout the world we decide to grow in this manner because it costs us less time people and money we could grow faster grow bigger become very profitable have a global presence and yet small remain small
We use other people's money and resources to grow the business. This book will explain how and why we did it that way. នៅក្នុងសៀវភៅនេះលោកអ្នកនឹងរកឃើញថាក្រុមហ៊ុន Rich Dad Company នៅតែទូចនៅឡើយតែធំដុសធំនៅតែទូចតែដុសធំដោយប្រើប្រាស់យុទ្ធសាស្ត្រដៃគូខ្លាំងខ្លាំងហើយនឹងអ្នកបោះពុំផ្សាយទូទាំងពិភពលោកយើងសម្រាប់ចិត្តបណ្ដោះក្រុមហ៊ុនតាមរបៀបនេះពីព្រោះវាអស់វាធ្វើឲ្យយើងចំណាយមនុស្សចំណាយពេលតិចមនុស្សតិចហើយចំណាយលុយតិចយើងអាចបណ្ដោះដោះដាល់កាន់តែលឿនហើយកាន់តែធំដោយសារតែវាចំណេញកាន់តែច្រើនហើយមានវត្តមានលើពិភពលោកទាំងមូលតែយើងនៅតែទូយើងប្រើប្រាស់លុយរបស់អ្នកលុយនិងធនធានរបស់អ្នកដទៃដើម្បីបណ្ដោះក្រុមហ៊ុននេះឡើងសភុនេះនឹងពន្យល់របៀបថាហេតុអីបានជាយើងធ្វើដូច្នេះចឹងខ្ញុំសម្រាយតែវាវិញអត់បានសម្រួលពន្យល់ច្រើនទេទីនេះខ្ញុំគាត់នៅសម្រាយបន្តិចបន្តួចថាតើរ៉ូបឺតគាត់ដាក់ចំណងជើងថាតើសហគ្រិនជាស្អីយើងឮពាក្យសហគ្រិនគប់តែមាត់អើច្រើនមាត់ហើយប៉ុន្តែយើងអត់ដឹងថាតើអានឹងជាស្អីឥឡូវលើកសាស្ត្រាចារ្យសកលវិទ្យាល័យមួយឈ្មោះ Howard Stevenson នៅម្សិលមិញ Robert Hayes សាស្ត្រាចារ្យសកលវិទ្យាល័យនឹងដល់ឆ្អឹងឥឡូវគាត់ត្រូវឲ្យកិត្តិយសទៅសាស្ត្រាចារ្យសកលវិទ្យាល័យខ្លះឥឡូវដោយ Howard Stevenson នេះគាត់ថាមាននិយមន័យសហគ្រិនច្រើនប៉ុន្តែនិយមន័យមួយដែលចេញពីសាស្ត្រាចារ្យ Howard Stevenson ហ្នឹងគឺនិយមន័យល្អជាងគេក្នុងចំណោមនិយមន័យសាស្ត្រាចារ្យទាំងអស់នោះគឺត្រូវជាងគេហើយគាត់យកអាហ្នឹងយកមកធ្វើបកស្រាយប្រាប់យើងថាសហគ្រិនជាអ្វីប៉ុណ្ណឹងហើយសាស្ត្រាចារ្យគាត់ហ្នឹងនៅ Harvard University សាកលវិទ្យាល័យ Harvard ល្បីជាសាកលវិទ្យាល័យល្បីហើយ Stevenson ហ្នឹងឲ្យនិយមន័យសហគ្រិនភាពថាជាការគ្រប់គ្រងដែលគាត់ឲ្យនិយមន័យថាគឺជាការប្រដេញរកឱកាស pursuit of opportunity ទោះអត់គិតពីរឿងមានធនធាននៅក្នុងដៃឯងមានលុយក្នុងដៃមានទ្រព្យក្នុងដៃមានធនធានក្នុងដៃអត់គិតអាហ្នឹងឯងគឺការប្រដេញរបស់ខួរក្បាលសំដៅការប្រដេញរបស់ខួរក្បាលនិងរាងកាយទៅរកឱកាសបង្កើតលុយទោះបីខ្លួនឯងនៅក្នុងដៃអត់មានលុយអត់មានទ្រព្យក៏ដោយចង់និយាយចឹងយមន័យគាត់ចង់ថាចឹងហើយរ៉ូបឺតគាត់ថានេះជាយមន័យមួយទៅចាស់ទៅចង់ប៉ុន្តែវាមានតែឆ្អឹងមានប៉ុន្តែទៅចាស់ទៅចង់ព្រោះសាស្ត្រាចារ្យនឹងប្រហែលជាអត់ដែលទឹកភ្នែកទេអត់ដែលដេកលើកកំរាលអត់ទេប្រហែលដេកក្រោមដើមឈើអត់ដែលទេដេកក្នុងព្រៃក៏អត់ដែលដែរប្រហែលជាងវាមានតែឆ្អឹងទេប៉ុន្តែវាតែចាស់តែចង់យំនៅនឹងអត់ដែលមិនស្រួលអត់ដែលអត់លុយអត់ដែលអីចឹង
អឺដាច់នៅតានៅហើយឥឡូវគាត់ថាឥឡូវអំណាចរបស់លេស The power of less exists អំណាចរបស់លេសអឺគាត់ថាអានេះ Robert ម្ដងអឺអមែន Robert ទេអឺ Stevenson អំណាចមនុស្សច្រើនចង់ទៅជាសហគ្រិនចង់ខ្លាយខ្លួនទៅជាសហគ្រិនប៉ុន្តែពួកគេតែងច្រើនតែមានលេសហើយលេសហ្នឹងដែលធ្វើឲ្យពួកគេអត់ឈប់ធ្វើការហើយលេសដែលគេប្រើហ្នឹងគឺ2 4 6 8 10លេស10លេសហ្នឹង10លេសហ្នឹងធ្វើឲ្យគេច្រើនតែពួកគេចង់ទៅជាសហគ្រិនប៉ុន្តែអត់ព្រមទៅរួចដោយសារមានលេស10លេសហ្នឹងខាំងពួកគេទី1អឺខ្ញុំអត់លុយអាហ្នឹងលេស1ដល់សហគ្រិនយំលេងមិញទោះអត់លុយក៏ដោយក៏ធ្វើដែរហើយមួយទៀតខ្ញុំមិនអាចបោះបង់ការងារព្រោះខ្ញុំមានកូនត្រូវចិញ្ចឹមអាហ្នឹងក៏មួយលេសទៀតពីរលេសហើយជាក់ស្ដែងមនុស្សជាច្រើនអត់លុយចឹងមែនប៉ុន្តែរ៉ូបឺតយល់ថាហ្នឹងលេសហេហើយជាក់ស្ដែងមនុស្សជាច្រើនមានកូនចឹងមែនហើយរ៉ូបឺតយល់ថាហ្នឹងជាលេសហេពីរលេសខ្ញុំមិនទាន់បកស្រាយទេគ្រាន់តែសម្រាយឲ្យស្ដាប់បានសិនហើយមួយទៀតខ្ញុំអត់មានទំនាក់ទំនងមួយអ្នកណាទាំងអស់អត់ស្គាល់គេស្គាល់ឯងមនុស្សភាគច្រើនគឺអញ្ចឹងដែរអាហ្នឹងមកលេសទៀតហើយមួយទៀតមនុស្សមួយចំនួនថាខ្ញុំល្ងង់អត់ឆ្លាតឆ្លាតដល់អ្នកជំនួញដល់គេឆ្លាតឆ្លាតហើយយើងអត់ឆ្លាតអញ្ចឹងធ្វើជំនួញដល់ទៅបញ្ញាឆ្លាតគ្រប់ត្រាំថាអូរ៉ូបឺតថាហ្នឹងអាមកលេសទៀតហ่ะ4លេសហ่ะអឺយើងស្ដាប់ពាក្យគោលសិនក៏មកឲ្យយល់តិចតួចស្ដាប់បានតិចតួចសិនហើយចាំយើងបកស្រាយអឺពុំនេះខ្លះយល់ថាខ្លួនឯងអត់ឆ្លាតទេអញ្ចឹងអត់ទៅធ្វើបើកក្រុមហ៊ុននេះក្រុមហ៊ុនដល់ពួកមនុស្សឆ្លាតអាហ្នឹងលេសត្រាំរ៉ូបឺតថាអញ្ចឹងហើយមួយទៀតអត់ពេលខ្ញុំរវល់ហ่ะអាហ្នឹងក៏ឮច្រើនដែរអឺរ៉ូបឺតអូណាស់រ៉ូបឺតថាអាហ្នឹងមកលេសទៀតហ่ะអត់ថាអត់ពេលហ្នឹងហើយមួយទៀតខ្ញុំអត់រកបាននរណាដែលចង់ជួយខ្ញុំម្លេះទៀតចង់និយាយថាពីយើងបើកក្រុមហ៊ុនអត់មានអ្នកជួយអាហ្នឹងម្លេះទៀតហើយថាវាប្រើពេលយូរហ្មងបើកក្រុមហ៊ុនរួចហ្មងបើកក្រុមហ៊ុនបានលេះមួយទៀតខ្ញុំខ្លាចបើកក្រុមហ៊ុនគឺខាតហានិភ័យខ្លាំងណាស់លេះមួយទៀតហ៊ីមីទៀនសួស្ដីបាទខ្ញុំអត់ចូលចិត្តតាកតងមួយបុគ្គលិកទេអឺវាអាចមានមនុស្សអញ្ចឹងដែរនិយាយតាកតងមួយបុគ្គលិកអាហ្នឹងលេសមួយទៀតអ្នកខ្លះថាអាយុច្រើនពេកចាស់ចូលលេសមួយទៀតហ่ะមានលេសមួយទៀតនៅក្មេងពេកប៉ុនរ៉ូបឺតអត់សូវយកមកនិយាយអាហ្នឹងនៅក្មេងពេកអាហ្នឹងចាំខ្ញុំនិយាយក្រោយទេត្រាំធ្វើតាំងពីក្មេងអាយុ27ឆ្នាំប្រហែលអត់ដល់20ផង27ផងតាមមើលតាំងពីក្មេងអឺ Warren Buffett ធ្វើតាំងពីក្មេង
ឥឡូវគាត់ថាមិត្តភ័ក្តិដែលនឹងអត្តបទរបស់ Stephen Harvey Stephenson ក៏ត្រូវឃើញអញ្ចឹងហើយគាត់ថាមនុស្សអាយុ2ឆ្នាំណាក៏ដោយសិតតែអ្នកជំនាញបង្កើតឡើងចង់និយាយថាវ៉ាន់ចំមូនីរ៉តគាត់ថា7ឡើយហឹហឹហឹឡើយនៅឡើយផ្សេងទៀត10 13បែបអត់ទៅឡើយអ្នកដែលយកអត្តបទរបស់សាស្ត្រាចារ្យ Stephenson នឹងយកមកឲ្យ Robert នឹងមិត្តភក្តិគាត់ហើយនិយាយមិត្តភក្តិគាត់នឹងពេលយកអត្តបទ Stephenson នឹងយកមកឲ្យ Robert និយាយមកកាន់ Robert មិត្តមែន Stephenson នេះនិយាយគឺមិត្តភក្តិនេះនិយាយថាមនុស្សអាយុ2ឆ្នាំណាក៏ដោយគឺជាអ្នកជំនាញការខាងបង្កើតឡើងចង់និយាយថាអាយុ2ឆ្នាំនេះអ្នកបង្កើតឡើងគឺធៀបទុកដូចកូនក្មេងអាយុ2ឆ្នាំអញ្ចឹងមនុស្សដល់មនុស្សអាយុទីនេះមានអាយុពិតទេមុខចាស់ខ្លួនចាស់ប៉ុន្តែព្រលឹងក្មេងកូនក្មេងខាងហិរញ្ញវត្ថុកូនក្មេងខាងព្រលឹងមនុស្សដល់ចាស់ទុំទៅគេអត់បង្កើតឡើងទេរឿងមិនគេនិយាយអញ្ចឹងគេអត់បង្កើតឡើងច្រើនទេដល់ចឹងពួកអ្នកធ្វើការឲ្យគេពេញដីនឹងមុខចាស់ខ្លួនចាស់ប៉ុន្តែធៀបទុកនៅកូនក្មេងអាយុ2ឆ្នាំកូនក្មេងហិរញ្ញវត្ថុព្រលឹងកូនក្មេងតែសាច់ចាស់ចង់ថាអញ្ចឹងណាចង់និយាយនឹងពួកសាវោបង្កើតឡើងដល់ពួកម៉ាក់ដែលថយចេញពីអាយុ2ឆ្នាំដូច Robert ដូចអីហើយគេអត់យល់ឡើយនឹងយកមកនិយាយទេអត់ចេះភាសាចាំខ្ញុំនិយាយមុននេះចាំក្រោយខ្ញុំនិយាយមួយទៀតទៅអត់ចេះភាសារៀនអត់ចេះឡើយទៀតអត់ចេះភាសាឡើយថាអត់ចេះអត់រៀនអត់ចេះទៀតអានឹងខ្ញុំរៀនដំបូងមានគ្រូដល់ខ្ញុំរៀនយូយូអត់គ្រូខ្ញុំរៀនតែខ្លួនឯងមិនក៏ខ្ញុំចេះអង់គ្លេសក៏ចឹងដែរខ្ញុំខ្លាំនិយាយក្នុងវីដេអូមុនណាសម័យបែកខ្មែរក៏មកគេដេញចាប់អត់ឲ្យរៀនតែវៀតណាមរៀនតែយួនហើយរៀនតែរុស្ស៊ីគេដេញចាប់ទៀតអ្នករៀនមិនក៏ខ្ញុំរៀនចេះហើយអត់គ្រូផងរៀនតែគ្រូដំបូងឯងចាំខ្ញុំនិយាយមុខក្រោយទៀតនាំវាឆ្ងាយឡៃទៀតតវងមានគ្រូចឹងប៉ុនក្រោយដូច Robert ឯត្រាំខ្ញុំរៀនមានគ្រូហ្នឹងអង្គុយតអានអញ្ចឹងអាឡៃធ្វើឲ្យយើងអត់ចេះអញ្ចឹងហើយឥឡូវរឿងមួយទៀតហេតុផលដែលធ្វើឲ្យមនុស្សជាច្រើនចង់ទៅជាសហគ្រិនគឺទៅថៅកែទៅអ្នកមានហ្នឹងប៉ុន្តែបែរជានៅធ្វើការឲ្យគេជានយោជកហ្នឹងគឺមកពីអាសវោលេះខាងលើពេកហ្នឹងលេះហ្នឹងដែលលេះអា10លេះហ្នឹងដែលឃុំពួកគេមិនឲ្យបោះបង់ការងារហើយធ្វើដំណើរលូតផ្លោះទៅរកអាជំនឿចង់ទៅសហគ្រិនហ្នឹងទៅអត់រួចរ៉ូបឺតចង់ថាចឹងមនុស្សជាច្រើនអេមែនរ៉ូបឺតទេអាហ្នឹងឃ្លៀរបស់ពួកម៉ាក់គាត់ទេហើយគាត់ថាមនុស្សជាច្រើនអាអំណាចលេះមិញហ្នឹងអាលេះ10លេះហ្នឹងវាធំជាងមានអំណាចធំជាងសបិនគេអាលេះ10លេះហ្នឹងគឺ
ធ្វើឲ្យពួកគេវាធំសុបិនចង់ទៅជាសហគ្រិនសុបិនចង់ទៅជាអ្នកមានប៉ុន្តែអាលេះ10លេះហ្នឹងវាធំជាងអាសុបិនហ្នឹងវាបង្ក្រាបទៅលើអាសុបិនហ្នឹងវិញហើយក៏នៅធ្វើកាលគេមករហូតចង់និយាយចឹងហើយសហគ្រិនផ្សេងទៅវិញចំណងជើងបន្ទាប់សហគ្រិនផ្សេងទៅវិញដូចជាវែងពេកលើខ្ញុំសម្រួលសម្រួលទៅវាបត្យានេះស្រួលយល់ព្រោះផ្ដាច់លើវាបាក់យល់តែខ្ញុំមិនទាន់ពន្យល់ទេអសហគ្រិនផ្សេងទៅវិញអលោក Stevenson មានត្បូងដតីទៀតត្បូងឆ្អឹងនៅក្នុងអត្ថបទនេះចង់បែរថាពីរក្របខាងក្រោមនេះវាជាត្បូងប៉ុន្តែវាជាឆ្អឹងតែវាអត់ខុសទេវាត្រូវឆ្អឹងសហគ្រិនអញ្ចឹងប៉ុន្តែវានៅសល់ទឹករងៃសហគ្រិនទៀតនៅសល់ទឹកឈាមទឹកកាមទឹកភ្នែកទឹករងៃអសពបែបយ៉ាងទឹកសវោទឹកអីហ្នឹងទឹកមាត់ទឹករងៃនៅក្នុងខ្លួនហ្នឹងសហគ្រិនមានអាទឹកហ្នឹងទៀតសាស្ត្រាចារ្យ Stevenson គាត់ឲ្យត្រូវប៉ុន្តែគាត់នៅវាជាត្បូងត្រូវរះឲ្យយើងភ្លឺមានតម្លៃប៉ុន្តែវានៅតែវាជាឆ្អឹងដល់យើងពួកគាត់អត់ធ្វើជាក់ស្ដែងដល់អ្នកធ្វើបានដឹងរឿងទាំងអស់ហ្នឹងចង់ថាចឹងហើយត្បូងហ្នឹងគឺមានពីរគ្រាប់ត្បូងគ្រាប់ទី1គឺ when it come to strategic orientation នៅពេលដែលមកដល់គេថានិន្នាការធម្មជាតិជាយុទ្ធសាស្ត្រហើយអាហ្នឹងទី1ហើយនៃទី2រឿង management structure ត្បូងមួយគ្រាប់ទី2គឺរចនាសម្ព័ន្ធគ្រប់គ្រងឥឡូវខ្ញុំឲ្យអាត្បូងមួយគ្រាប់មុនសិនត្បូងមួយគ្រាប់មុនគឺ promoter គឺសហគ្រិន driven by perception of opportunity សញ្ញាញាណខណ្ឌគឺថារុញចរានខ្លួនគាត់ព្រលឹងគាត់ឲ្យខ្លួនគាត់នឹងរុញវាមានពីររុញព្រលឹងហើយរុញសវកខ្លួនដោយសញ្ញាញាណខណ្ឌនៃឱកាសចង់និយាយថាគាត់មើលឃើញច្រើនណាឱកាសទៅអ្នកមានឱកាសបង្កើតក្រុមហ៊ុនគាត់មើលឃើញច្រើនទលំទលាយធំធេងឱកាសនៅគ្រប់ទិសទីជុំវិញខ្លួនចង់និយាយចឹងឃ្លាហ្នឹងហើយត្រតត្រាស់ទីអ្នកធ្វើការគេជំរុញដោយការ control of resource ការកាន់កាប់ធនធានគឺធនធានដែលយើងកំពុងកាន់ដែលមានហ្នឹងជាអ្នករុញគាត់បើមានធនធានបានទៅបើអត់ធនធានអត់ទៅឯអាហ្នឹងគាត់មើលអាធនធាននៅក្នុងដៃរបស់គាត់អត់ដើមទុនអត់មនុស្សធ្វើការអត់ពេលសត្វធនធានគាត់ផលិតក្នុងដៃហើយមានកូនមានគ្រួសារត្រូវចិញ្ចឹមគាត់មើលអាហ្នឹងដល់សហគ្រិនទលំទលាយដែលនិយាយឲ្យសួរស្ដាប់ដូចឆៅឆៅនិយាយថាខំមេងពេលដែលទៅនៅស៊ីងអ៊ីហើយដូចជានាគចូលសមុទ្រអញ្ចឹងលាវប៉ៃពេលដែលបានខំមេងដូចជាត្រីមានទឹកអញ្ចឹងសហគ្រិនគឺមើលឃើញដូចអត់មានដូចថាទៅគ្រប់ទិសទីបានណាចង់និយាយអញ្ចឹងធនធានសបោឱកាសវិនិយោគច្រើនណាឃ្លានឹងចង់និយាយអញ្ចឹងហើយម្យ៉ាងទៀតសហគ្រិនជានិច្ចការសម្រឹងរកឱកាសដោយអត់គិតថាតើពួកគេមានធនធាននៅក្នុងដៃអត់សហគ្រិនគឺអញ្ចឹង
ខ្លួនឯងកំពុងអុយឡត់ចឹងនិយាយចឹងហើយខ្លះអត់មានផ្ទះនៅផងជួលផ្ទះគេទៀតគេអត់មានទាំងផ្ទះនៅអត់មានទាំងលុយហើយយើងមើលសហគ្រិននយោបាយនិងសហគ្រិនហិរញ្ញវត្ថុលុយភាគច្រើនគឺវិវត្តទៅអញ្ចឹងហើយមនុស្សប្រភេទអ្នកធ្វើការគឺផ្ដោតតែទៅលើធនធានដែលខ្លួនមានទេចង់និយាយថាមានលុយអត់លុយអត់ធ្វើអត់មានពេលអត់ពេលអត់ធ្វើមានបុគ្គលិកអត់បុគ្គលិកអត់ធ្វើពួកសហគ្រិនអត់អញ្ចឹងអត់លុយក៏ធ្វើដែរអត់ពេលក៏ធ្វើហើយចាំខ្ញុំបញ្យល់អត់ពេលធ្វើមិនអត់មនុស្សធ្វើម្នាក់ឯងជួនកាលក្នុងគ្រួសារប្រពន្ធអត់ជួយប្តីកូនអត់ជួយធ្វើខ្លួនឯងសហគ្រិនគឺអញ្ចឹងហើយតើខ្ញុំចាប់ដើមបង្កើតក្រុមហ៊ុនយ៉ាងម៉េចខ្ញុំអត់មានលុយអាហ្នឹងអ្នកធ្វើការឲ្យគេទីទៅដល់សហគ្រិននិយាយថាចងតោងចងអាធុរកិច្ចហ្នឹងឲ្យជាប់ទៅហើយបន្តមកអ្នកឯងរកឃើញលុយហើយដូចខ្ញុំកំពុងចងធុរកិច្ចហ្នឹងអញ្ចឹងតោងវាស្អិតអញ្ចឹងខ្ញុំតោងអស់10ឆ្នាំតោងចងវា10ឆ្នាំតោងជាប់ហើយវារកឃើញលុយភាពខុសគ្នាក្នុង mindset ហ្នឹងខួរក្បាលហ្នឹងអាក្បាលយើង set មកហ្នឹងវាធំរវាងនិយោជិតហើយនិងសហគ្រិនហើយដល់រូបមើលថាអញ្ចឹងហើយបានពុកក្ររបស់គាត់តែនិយាយថាពុកមិនអាចរលុយទិញវាបានទេទិញវាបានដោយយើងលើពេញកម្ពុជាអញ្ចឹងថារលុយទិញឡានអត់បានទេប៉ុន្តែទីនេះមិននិយាយរឿងទិញឡាននេះទិញវិនិយោគទិញអចលនទ្រព្យទិញអាគារអញ្ចឹងឬបង្កើតក្រុមហ៊ុនចង់និយាយអញ្ចឹងมันអាចរលុយធ្វើវាបានប៉ុន្តែយើងប្រើទូទៅទៅលើរលុយទិញឡានបាននេះនាំកូនទៅអ៊ីអនប៉ាអត់មានលុយឯងកូនគឺប៉ាមិនអាចរលុយទិញបាននេះចង់និយាយអញ្ចឹងអាហ្នឹងគឺជាសាន ិយោជកគឺសឡឹងទៅលើអធនធានហ្នឹងគឺហើយដល់ពុកមានវិញគឺគាត់ហាមអត់ឲ្យប្រើពាក្យហ្នឹងឯងគាត់ហាមថាធ្វើម៉េចទិញបាក់គាត់ឲ្យក៏ឲ្យប្រើពាក្យហ្នឹងតែក៏ឲ្យប្រើពាក្យថាធ្វើម៉េចទិញបានធ្វើម៉េចយកវាបានទៅចំវិញសេងរតនាសុស្ដីហើយហេតុអីក៏ពាក្យពីរហ្នឹងមួយប្រើសម្រាប់អ្នកមានមួយប្រើសម្រាប់អ្នកក្រហើយអាកាលពាក្យហ្នឹងមានអំណាចធ្វើឲ្យមនុស្សក្រហើយពាក្យហ្នឹងធ្វើមានអំណាចធ្វើឲ្យមនុស្សមានពាក្យហ្នឹងទៅជាសហគ្រិនពាក្យហ្នឹងធ្វើឲ្យមនុស្សទៅធ្វើជានិយោជិតចាំខ្ញុំបញ្យល់ទៅក្រោយក៏នៅយល់សាច់រឿងគឺចង់និយាយយ៉ាងម៉េចសិនហើយចិនសេអសចិនខ្ញុំអត់ដឹងឈ្មោះអីណយស៊ីណានសួស្តីស៊ីណានបាទពីកិច្ចហើយម្យ៉ាងវិញទៀតសាក្រិនតែងរក្សាក្រុមហ៊ុនអង្គការចាត់តាំងគឺក្រុមហ៊ុនខ្លួននៅនៅទូចស្គមអត់កធាត់ទេប៉ុន្តែគេធ្វើអីវិញគេធ្វើកិច្ចសាប្រតតំណាក់នងកិច្ចសាប្រតបត្តិការជាមួយដៃគូយុទ្ធសាស្ត្រវិញបដោះក្រុមហ៊ុនគេឲ្យធំគឺវាផ្ទុយពីនិយោជកនិយោជកបើចង់និយោជកយើងមើលធ្វើតាមក្រសួងគឺបង្កើតឋានានុក្រមច្រើនសតប
ហើយបើសិនជានិយោជិតបង្កើតក្រុមហ៊ុនវិញកាលណាគេអត់មានខួរក្បាលសហគ្រិនគេរៀបអាប្រព័ន្ធនឹងដូចនឹងតាមក្រុមហ៊ុនអូដូចតាមមិនសូវខុសពីរដ្ឋទេចំសែកសុស្ដីគេនិយមទៅលើឋានានុក្រមវិញឲ្យមានអប្រធាននេះប្រធាននោះស្ទាប់នេះស្ទាប់នោះឋានានុក្រមបញ្ជាច្រើនអអត់ពលាអត់ពលាអានឹងគេហៅថាខ្សែបញ្ឈរខ្សែបញ្ឈរអអតំនេះមានតែត្រាំឯប៊ីលហ្គេតក៏ដូចគ្នាដែរប៉ុន្តែរឿងចាំខ្ញុំបញ្យលអចាំខ្ញុំបញ្យលនេះក៏កុំឲ្យដាច់រឿងបាទអប៊ីលហ្គេតក៏យកតែ1ដុល្លារដែរមនុស្សជាច្រើនទៀតក៏ច្រើនចឹងដែរអឺលើខ្ញុំនិយាយឲ្យហើយហ្មងទៅអង្គតុកនិយាយមួយចំនួននេះចុះអឺដល់ពេលសហគ្រិនវិញអត់ទេធ្វើតាមខ្សែត្រីតខ្សែជើងមេឃរៀបចំអង្គការចាត់តាំងតាមខ្សែត្រីតខ្សែជើងមេឃចង់ថានៅក្នុងក្រុមហ៊ុនគេរៀបអាប្រព័ន្ធឋានានុក្រមបជាដូចគ្នាប៉ុន្តែពង្រីកក្រុមហ៊ុនឲ្យធំទូទាំងប្រទេសគេធ្វើតាមខ្សែត្រីតវិញខ្សែជើងមេឃដោយសារដោយបង្កើតបណ្ដាញក្រៅផ្លូវការបង្កើត network បង្កើតខ្នោះបង្កើតបង្កើតមានអរិយជនសម្ព័ន្ធនៅក្នុងក្រុមហ៊ុនក្នុងផ្ទះគេធ្វើទូចប៉ុន្តែអពងរីវាទៅទូទាំងប្រទេសទូទាំងពិភពលោកគេធ្វើតាមខ្សែត្រេតគេអស់លុយតិចហើយប្រើមនុស្សតិចប្រើពេលតិចរ៉ូបឺតចង់ថាអញ្ចឹងពីព្រោះរចនាសម្ព័ន្ធតាមខ្សែត្រេតវាមានស្រាប់ហើយពង្រីកពេញផែនដីគ្រាន់តែប្រើរចនាសម្ព័ន្ធអ្នកដតីហើយធ្វើកិច្ចសហប្រតិបត្តិការចង់ថាអញ្ចឹងឬក៏យើងបង្កើតរចនាសម្ព័ន្ធដូចខ្ញុំនឹងបង្កើតខ្នោះអញ្ចឹងខ្នោះខ្ញុំធ្វើហើយខ្ញុំថ្ងៃនេះខ្ញុំឈប់ថតខ្ញុំនឹងអង្គុយអានដើម្បីពិនិត្យវិច័យឲ្យដិតដល់ហើយខ្ញុំគិតថាខ្ញុំទៅប្រហោះថ្ងៃនេះអាខ្នោះនឹងចឹងរ៉ូបឺតគាត់ថាគាត់ធ្វើអញ្ចឹងដូចជាគាត់បង្កើតក្រុមហ៊ុន Rich Dad ហ្នឹងគ្នាគាត់ទៅប្រមាណអ្នកឯងចឹងប្រើមនុស្សតិចហើយប្រើលុយតិចប៉ុន្តែសាខារបស់គាត់ទូទាំងពិភពលោកចាប់ដៃគូជាមួយក្រុមហ៊ុនបោះពុំផ្សាយទូទៅចាំថាចឹងណាចឹងគាត់ទៅក្រុមហ៊ុនគាត់ទៅជាក្រុមហ៊ុនអន្តរជាតិទូទាំងពិភពលោកគាត់ប្រើដើមទុនតិចទេប៉ុន្តែអាចបោះពុំសភុមកពិភពលោកចឹងណាគាត់ចាំមិនទៅបង្កើតសាខាទៅទៀតរងប់អីពេញភពលោកមានស្រាប់ហើយសាច់រឿងគឺរ៉ូបឺតចង់ថាអញ្ចឹងចឹងខ្ញុំនៅការងារច្រើនទៀតត្រូវធ្វើពេញមិនទាន់ហុកបាយផងចឹងប៉ណ្ណឹងសិនចាំខ្ញុំសម្រាយឲ្យថ្ងៃស្អែកអញ្ចឹងប៉ណ្ណឹងបានឲ្យជួយ share គ្នាផងកុំចិត្តអកក់ពេកមើលឲ្យអត់ share ខ្ញុំខំ live ខំចែកចាយយើងក៏ share តែមួយផាច់វាអត់ពេលដូចខ្ញុំទៅប្រើកម្លាំងហ្នឹងប្រើពេលផងអឺ
សប្បុរសធម៌គឺជាអាចកំបាំងធំមួយជោគជ័យរ៉ូបឺតនិយាយច្រើនអំពីសប្បុរសធម៌ត្រាំក៏និយាយច្រើនដោយលាប៉ៃយើងគុណធម៌របស់លាប៉ៃធំប៉ិនខ្ពស់ស្មៅមេឃធំប៉ិនផែនដីចុងទីបំផុតរ៉ូបឺតលាប៉ៃលាប៉ៃយកព្រលឹងមនុស្សមកផែនដីបានហើយយកផែនដីបាននៅក្នុងការរស់ស៊ីក៏អត់ខុសគ្នាដែរដូចគ្នាអញ្ចឹងសប្បុរសធម៌ចិត្តល្អគឺជាគុណធម៌ធំប៉ុនមេឃខ្ពស់ស្មៅមេឃធំប៉ុនផែនដីអញ្ចឹងដល់ចង់វិវត្តទៅជាអ្នកដើរជោគជ័យដល់ទៅសប្បុរសធម៌ដូចកុំជួនកាលយើងសប្បុរសធម៌យើងធ្វើការដែលអត់លុយឧទាហរណ៍ដូចជាទំហំកិច្ចការរបស់ខ្ញុំមនុស្សផែនដីឈឺចាប់ហិរញ្ញវត្ថុឈឺចាប់លុយមកប្រទេសសង្ឃទាំងអស់អញ្ចឹងយើងបង្កើតផលិតផលមួយឲ្យទៅមនុស្សជួយទាំងមនុស្សទាំងឡាយជួយទាំងខ្លួនឯងហើយផលិតផលវាមកខ្លួនឯងដែរអាហ្នឹងគឺជាឧទាហរណ៍លើខ្ញុំឆ្លើយសំណួរសិនដុលកណុងតើការវិនិយោគចលនាទ្រព្យនៅកម្ពុជាអាចជួយជួបបញ្ហាអត់ទៅថ្ងៃខាងមុខសរសេរថាចលនាទ្រព្យប៉ុណ្េតាមខ្ញុំកាត់យល់គឺសំដៅចង់សួរអាចលនាទ្រព្យឯងខ្ញុំឆ្លើយអាចលនាទ្រព្យហ្មងទៅខ្ញុំនិយាយត្រង់ជំនកាលវាប៉ះពាល់ដល់នយោបាយប៉ុន្តែវាគឺមិនត្រូវការឆ្លើយអញ្ចឹងទៅថ្ងៃមុខអាចជួបប៉ុន្តែបញ្ហាវាមិនដល់វាឆ្ងាយធំពេកទេហើយប៉ុន្តែរយៈពេលយូរនឹងធំនឹងទៅជួបបញ្ហាធំរយៈពេលខ្លីៗវាមិនធំពេកទេរយៈពេលខ្លីវាធំដោយសារអីអូវាជួបដោយសារកម្ពុជាជារដ្ឋរាជាធិបតេយ្យយើងមើលសម័យចេនឡានគរភ្នំបឹមចេនឡាបឹមសម័យអង្គរបឹមដល់ផ្ទុះបៃចក្រភពក្រៅអង្គរបឹមលង្វែកបឹមឧដុង្គបឹមរហូតដល់លាយប្រទេសប្រាំងចូលមកប្រាំងចេញផុតទៅទៀតបឹមប្រាំងចេញទៅផុតសម័យសង្គមរាស្ត្រនិយមបឹមមកដល់សម័យលន់ណុលបឹមមកដល់សម័យពលពតបឹមមកដល់សម័យសម្ដេចហ៊ុនសែនបឹមរាជាណាចក្របឹមកម្ពុជាប្រព្រឹត្តទៅដោយបឹមបឹមព្រះរាជាណាចក្របឹមនេះគឺជាលទ្ធផលនៃរដ្ឋរាជាធិបតេយ្យឈ្មោះហៅនាយករដ្ឋមន្ត្រីឈ្មោះហៅអីអានឹងគឺជាឈ្មោះអ្នកប្រាជ្ញម្នាក់ឈ្មោះនីកូឡូម៉ាក់ឈ្វាលីកាល1969ឆ្នាំ1925នៅក្នុងសភៅ The Prince ប៉ែថាសម្ដេចសរសេរឆ្នាំ1515គាត់សរសេរពីរាជាធិបតេយ្យមិនសំខាន់ឈ្មោះហៅប្រធានាធិបតីហៅនាយករដ្ឋមន្ត្រីហៅអធិការបតីអីក៏ដោយតែអំណាចនៅក្នុងដៃមនុស្សម្នាក់ហើយក្នុងដៃរហូតគឺរាជាធិបតីចង់និយាយអញ្ចឹងណាហើយរដ្ឋរាជាធិបតីបដូរនេះដោយបឹមអញ្ចឹងគឺគ្រាប់ប្រភ្លើងបើរដ្ឋសាធារណរដ្ឋបដូរដោយគ្រាប់ប្រដាសគឺបោះឆ្នោតអញ្ចឹងណាអញ្ចឹងវាត្រូវតែជួបបញ្ហាជាផុតទេគាត់ណាជាបោះឆ្នោតម្ដងលភ័យពេញកម្ពុជាដេកបុកពោះហើយអានឹងវាមិនប៉ះពាល់ទៅដល់ទីសាអចលនៈទ្រព្យ
ហើយបើលើកប្រវត្តិសាស្ត្រទាំងមូលបឹងបឹងបឹងរហូតអញ្ចឹងវាយ៉ាងម៉េចនៅមករយៈប៉ុនក្រោយមករយៈហ្នឹងក៏វាយ៉ាងម៉េចអានឹងខ្ញុំឆ្លើយខ្លីតែប៉ុណ្្នឹងហើយមួយទៀតអង្គនយោបាយនេះដូចជាអង្គនយោបាយមួយដែលខ្ញុំនិយាយវាប៉ះទៅនយោបាយខ្ញុំអញ្ចឹងយកកញ្ចក់នយោបាយកម្ពុជាឆ្លោះមើលទៅរាជាណាចក្រនេះយ៉ាងម៉េចទៅអនាគតក្រោយពីផ្ទុះបែកអង្គខ្ទេចខ្ទីហើយសៀមមកជន់កកយោយួនមកជន់កកយោអញ្ចឹងខ្ញុំនិយាយតែប៉ុណ្្នឹងបាននេះអញ្ចឹងនិយាយឲ្យខ្លីវាខ្លីប៉ះវិញក៏ប៉ះដែរហើយមួយទៀតគិតលុនឯងខ្ញុំមិនចង់និយាយច្រើនពីនយោបាយចង់និយាយទៅរឿងរស៊ីតោះតាន់ទីកម្ពុជាដូចនេះហើយថាក្រុមហ៊ុនគ្រប់គ្រងដោយប្រព័ន្ធប្រព័ន្ធយើងមានក្រុមប្រឹក្សាពិបាលក្រុមប្រឹក្សានយោក្រុមប្រឹក្សាវិន័យហើយបានក្រុមប្រឹក្សាពិនយោយើងចែកចេញជាដេប៉ាតម៉ង់ដេប៉ាតម៉ង់ឧទាហរណ៍ផលិតកម្មដេប៉ាតម៉ង់ទីផ្សារដេប៉ាតម៉ង់ហិរញ្ញវត្ថុដេប៉ាតម៉ង់រដ្ឋបាលដេប៉ាតម៉ង់ចៅគេហៅដេប៉ាតម៉ង់សន្តិសុខហ្នឹងសន្តិសុខមានទាំងប្រព័ន្ធច្បាប់ទាំងអីឡើងក្នុងកសិកម្មចៅនឹងរួមទាំងមនុស្សទាំងសត្វមនុស្សគឺម្នាក់ក្រៅនិងគ្នាឯងសត្វវាមានជំងឺហើយនឹងសត្វទូចធំហើយគេត្រូវចេញរចនាសម្ព័ន្ធយើងបើនិយាយក្រុមប្រឹក្សាពិបាលដូចរដ្ឋសភាអញ្ចឹងដូចសភាអញ្ចឹងហើយក្រុមប្រឹក្សានយោក្រុមប្រឹក្សាប្រតិបត្តិហ្នឹងគឺដូចគណៈរដ្ឋមន្ត្រីអញ្ចឹងហើយក្រុមប្រឹក្សាវិន័យដូចតុលាការអញ្ចឹងរៀបអញ្ចឹងហើយបានចែកដេប៉ាតម៉ង់ដូចក្រសួងអញ្ចឹងអាហ្នឹងក្រុមហ៊ុនដែលមានរចនាសម្ព័ន្ធហើយគុំឆេងលើខ្ញុំមានលុយ10000ដុល្លារគួរធ្វើអីបន្ថែមមាន2គួរធ្វើឬគួរកុំធ្វើកុំធ្វើមានន័យថាដល់រៀនអីមួយចេះហើយទី1ចេះចំណេះហិរញ្ញវត្ថុច្បាស់ហើយរ៉ូបឺតឲ្យយោបល់ថារៀនដូចជា5ឆ្នាំឬ3ឆ្នាំខ្ញុំភ្លេចខ្ញុំយល់ថារៀនគួររៀន3ឆ្នាំទៅរៀនខាងហិរញ្ញវត្ថុឲ្យចេះសន្សំលុយហើយទី1រៀនមួយទៀតរៀនបច្ចេកទេសបច្ចេកទេសជំនាញអីបើចិញ្ចឹមជ្រូកគឺទៅរៀនបច្ចេកទេសចិញ្ចឹមជ្រូកហ្នឹងសន្សំលុយហ្នឹងទុកហើយបើអត់តន់ចំណេះទុកលុយហ្នឹងខ្លាចទៅអស់អញ្ចឹងទៅរៀនអាជំនាញហ្នឹងឲ្យចាំវិនិយោគបិទហើយចិញ្ចឹមជ្រូកមុនហ្មងក៏ចិញ្ចឹមច្រើនចិញ្ចឹមតែមួយក្បាលវាកើតកូនមួយឆ្នាំបាន20កូនបើកូន10 20កូនហ្នឹងអាមួយក្បាលហ្នឹងគឺយើងរៀនវាហ្មងយកវាទៅជារៀនហ្មងហើយ20ក្បាលហ្នឹងក៏រៀនដែរអា20ក្បាលហ្នឹងកូនមួយបាន20គុណ20ទៀតតាមានឆ្នាំទុនយើងក៏កើនចំណេះយើងក៏មានពីជ្រូកពង្រីកវិស័យឧស្សាហកម្មជ្រូកយកហ្មងទៅមកប្រទេសហ្មងមានហ្មងខ្ញុំឲ្យយោបល់ផ្លូវជ្រូកយកជ្រូកខ្សែក៏យកជ្រូកបីសះងាយងប់ហើយចំតំបន់ណាគឺទិញពូជតំបន់ហ្នឹងវាស្មនឹងបរិស្ថានតំបន់ហ្នឹងអញ្ញុំនិយាយកាត់ហើយបើយើងជំនាញអីធ្វើអានឹងស្រឡាញ់អីធ្វើអានឹងចំបកងចំត្រីតែចំធ្វើតើចំត្រីរស់ប្រមាណមួយក្បាលអីសិនទៅស្រះមួយទូយពិសោធន៍មួយក្បាលកូនប្រមាណពងប្រមាណ
ដើម្បីយើងងាយគ្រប់គ្រងកុំឲ្យគេលួចជាងការបុគ្គលិកយើងធ្វើរបាយការណ៍ហិរញ្ញវត្ថុប៉ុណ្ណេះប៉ុណ្ណោះវាខុសអញ្ចឹងហើយយើងចាំស្គាល់ជីវសាស្ត្ររបស់ត្រីហើយរីកបានឧទាថាមានបាន100,000កូន100,000កូនហ្នឹងមួយឆ្នាំក្រោយវា100,000តុនណាពង្រីកទៅដល់រាប់លានហ្មងហើយចំណេះក៏មានទៀតហើយពង្រីកយករាប់លានត្រីមួយ $1,000 មួយលានត្រីមិន $1,000,000 ដុល្លារអញ្ចឹងបើមានលុយយកបល់ខ្ញុំសួរថារៀននៅចំណេះហិរញ្ញវត្ថុបើអាចំណេះបច្ចេកទេសអត់ចំណេះហិរញ្ញវត្ថុក៏អត់បានដែរអ្នកជំនាញមកកណោប៉ុន្តែពួកគាត់នៅទូចទូចមកក៏អត់ចំណេះហិរញ្ញវត្ថុអញ្ចឹងរៀនរូបឺតផងរៀនអាជំនាញបង្កើតនឹងផងហើយចាំចាប់ដើមធ្វើចាន់វុទ្ធាតើអាយុប៉ុន្មានដែលនៅទៅលើចាត់ទុកហួសពេលខ្លាយជាអ្នកមានខ្ញុំនិយាយ KSC ដឹងKSC ចាស់ហើយអាយុ60គាត់នៅក្រហើយណាដល់អាយុ60បានគាត់ចាប់បានមានគាត់ធ្វើបរាជ័យធ្វើបរាជ័យបកាច់បកិនចង់ងប់ចង់រោវេទនាចង់ងប់ទុកសោកគាត់ធំណាគឺ KSC ដែលយើងហូបហ្នឹងលើសាខាទូទាំងពិភពលោកលក់ franchise វីរៈសនីឯក Alexander KSC ហ្នឹងម្ចាស់គាត់ឈ្មោះ Alexander ជាវីរៈសនីឯកប្រវត្តិជាទាហាននេះប៉ុន្និសបកាច់បកិនខ្លួនហើយក្រោយធ្វើបរាជ័យក្រោយលើ KSC អាយុ60ឆ្នាំបានជោគជ័យអញ្ចឹងមានតោះអាយុអីហើយរឿងក្មេងគាត់ដូចគ្នាខ្ញុំឃើញត្រាំធ្វើពីកូនក្មេងឪគាត់បដោះតាំងពីកូនក្មេងពង្រៀនអាចលណៈទ្របរោគអស្អីគេអហើយអាយុ20ឆ្នាំជាងត្រាំចាប់ដើមតើធ្វើចេញដើរធ្វើខ្លួនឯងហើយម៉ៃហេរ៉ូបឺតរៀនតាំងពីកូនក្មេងដែរហើយវ៉ារិនប៊ូហ្វេរៀនហងធ្វើផងធ្វើតាំងអាយុ10ឆ្នាំជាងខ្ញុំភ្លេចតាំងអាយុ12ឆ្នាំហើយលើគាត់ទៅសិទ្ធិប្រកោតភ្លេចគឺអញ្ចឹងតើមានវីដេអូលោកនីកូឡាអត់ខ្ញុំអត់មានទេអត់មានអមុនដូចសួរខ្ញុំអីក្នុងនេះខ្ញុំភ្លេចទៅសំណួរអຕົកចាំក្រោយអសួរខ្ញុំមុនចឹងប៉ុណ្្នឹងសិនណា